ឧបត្ថម្ភធំដោយ Scott Bright ពងលឿងចានស្កុតប្រៃផលិតពីសរសៃគុណភាពខ្ពស់ធន់ស្វិតជាមួយបច្ចេកវិទ្យាកម្ចាត់ស្នាមច្រេះស្នឹមពី 3M សម្អាតរហ័សដុសខាត់លឿននិងប្រើបានយូរជាងគេ3ដងស្កុតប្រៃអាចកំបាំងសម្រាប់មេផ្ទះសម័យថ្មីភេសជ្ជៈអាយសធ្វើឲ្យអ្នកទទួលបានភាពស្រស់ស្រាយបំបាត់ភាពស្រេកទឹកនិងបង្កើនកម្លាំងខួរក្បាលរបស់យើងឲ្យសម្រេចបានភារកិច្ចគ្រប់បែបយ៉ាងប្រចាំថ្ងៃភេសជ្ជៈអាយកូឡាអាយរួចជាតិក្រូចឆ្មានិងទឹកសូដាអាយសគឺជាភេសជ្ជៈសម្រាប់យុវវ័យដែលនាំមកនូវភាពសប្បាយរីករាយនិងស័ក្តិសមសម្រាប់គ្រប់កម្មវិធីទាំងអស់ Ice What the Fun Ovaltine បន្ថែមរសជាតិដ៏ឆ្ងាញ់ Ovaltine Complete Tea Nutrition មានកាល់ស្យូមខ្ពស់ស្មើទៅដល់គោ2កែវសម្បូរដោយប្រូតេអ៊ីនវីតាមីននិងសារធាតុរ៉ែសំខាន់សំខាន់ញ៉ាំ Ovaltine រាល់ថ្ងៃដើម្បីសុខភាពរឹងមាំនិងឆ្លៀវវ័យប្រេងខ្យងហៃខ្យូផ្សំឡើងពីអុយស្ទ័រស្រស់គ្មានប៊ីចេងគ្មានសារធាតុរក្សាទុកមានហៃខ្យូដូចមានចុងភៅនៅផ្ទះស្វាគមន៍មកជួបនេះនៅក្នុងកម្មវិធី Yummy Misery បេសកកម្មឆានឆានអេមនិយាយមកអត់មានអីទេឥឡូវកូនស្មារតីកូវីដទាំងទាំងមកនិយាយចេះមាត់ខ្ញុំហ្នឹងគឺអំណោយផលជាមួយទាំងអត់ទេគេមិនចង់ឲ្យនិយាយបាទអរគុណចាក់មកទៅពេលយូរលើចូលទស្សនាជាមួយយើងខ្ញុំតើមានមុខម្ហូបអ្វីដែរពិសេសសម្រាប់ទទួលសប្តាហ៍នេះផងដែរចាសូមជើញតនាមមកឆ្ងាញ់មកអេមអឡុយចាស្ដីអស់ស្ដីមីសុបាអីគេមកសុំកាត់មុខនេះក៏មកថតហ្នឹងថាមានពុះរុរីយ៉ាងនេះរុរីយ៉ាងសាអត់ស្អីនិយាយអីតែនិយាយអីវារំទីលើកស្គងស្គងអេស្គងហើយមានរកថាកូនស្មាងឯងផ្នែករៀងដកបាក់ចិត្តបាក់ចិត្តតាមប្រភេទស្គងទីគេយកបាត់ហើយពីនេះអ្នកលើឡាយអេជិះបានមកឥឡូវឥឡូវ20 view ឡាយមកញ៉ាំអីមែនយើង Facebook ហីអូនេះគឺជា page buffet ណែបាទបាទ buffet នេះគឺ page មកមាន buffet ធម្មតានិង buffet premium ណាអូអាធម្មតាយើងហូបដល់អាព្រីមៀមទៅហូបនៅក្រៅវិញអត់ទេហូបនៅហូបនៅហ្នឹងឯងសំភារធម្មតាជិះសុខភាពមានមានទៅវាវាខកខានយ៉ាងសំភារជិះសំភារហូបយីញ៉ាំមិនដែរមកប៊ូហ្វេធម្មតាហ្នឹងវាស្រាប់បានដែរព្រីមៀមខកតែគេគ្រាន់តែប៊ូហ្វេធម្មតាមានសាច់គោឬសមុទ្រណាបងអូចុះចង់ញ៉ាំតែងាសមុទ្រហ្នឹងសាច់គោធម្មតាហ្នឹងគឺវាតម្លៃទៅខកគ្នាតែម្ដងណាបងណាបាទខកគ្នា3ដុល្លារឯងថែម3ដុល្លារ3ដុល្លារនេះបើសុខភាពសាលីស្គមដែរគឺមកអូចុះសិនខ្ញុំចាំទឹកក្លុកអីតែថែមចឹងតែនិយាយស្ដាប់គ្នាយល់ណាបងអូត្រឹមកាត់ក្រៅណាបាទអូមិនមិនធ្វើបាបគ្នាវាអៀងវាភ័យគេចូលទៅអៀងយកពីខ្ញុំទៀតទៅចូលសិល្បៈដំបងចឹងដែរសោះហ្នឹងណាអូខេតានេះចាំចូលកាមេរ៉ានេះអៀនអីអៀនអីឡើងរូបហ្នឹងហ្នឹងហ្មងអៀនស្អីទឹកនេះតានេះរៀងឲ្យកាមេរ៉ាមកផងផ្ទះហូតចាអូថតតែពីអ្នកកាមេរ៉ាហ្នឹងឯងអូខេតាម្នាក់8ដុល្លារ95អូចុះ8ដុល្លារ90អត់បានត្រូវមានកន្ទុយ5សេនទៀតអូគាត់ចំណេញ5កាក់សង្ស័យមែនតែគ្រាមមានអាហ្នឹងបាទតែបើសិនបើចង់ពិសេសថែម3ដុល្លារទៀតមានតែគោអូស្ត្រាលីមានអាមេរិកគុំលុយមែនអានេះវាជាយន្តហោះមកហ៎មិនចំណេញមកដល់អូស្ត្រាលីចឹងហីគេអ្នកលើគេដាក់3ដុល្លារហ្នឹងព្រោះទៅប៉ាល់ហោះដែរអានោះទៅដាក់មកមានប៉ាសពតមានតាញៀនបានវាបញ្ជាក់ទៅហីសាច់គោសោះមកប៉ាសពតសោះប៉ាសពតចិត្តអត់មានទេមាន ID ID គោអ ID ហ៎ហាក់ដូចបាទដល់ like ពេលសេចក្ដីញ៉ាំអាស្រ័យបាទបាទចំលុយគួចិត្តអស់ហ្នឹងហាងហាងហ្មងបើចិត្តល្អហ្មងគេហៅ buffet មានតែញ៉ាំអត់កំណត់មែនគាត់ discount ឲ្យបងបាច់ discount ទេការកម្មវិធីគេចេញលុយតាចុះចុះបើយើងញ៉ាំសោះយើងខ្ចប់យកទៅផ្ទះបានអត់ទេ buffet គេឲ្យញ៉ាំហ្នឹងអូខ្ញុំបាក់ញុំមកឃ្លៀនហើយហើយចុះចុះនេះអីគេនេះនេះខ្ញុំគិតលុយកំងមកហូបបងអូកំងត្រូវធ្វើចាំមិនខ្លះពេលបងចាប់កំងមកហូបមកអាចទៅនេះនៅលើមុំហូបខ្ញុំស្រីជូនបងអូដូចប្រឡងហ្នឹងអូដូចការខ្ញុំធ្វើការ office អញ្ចឹងដែរតាខ្ញុំធ្វើការអញ្ចឹងអូត្រូវមានន័យថាយើងចង់បានប្រឡែកមួយយើងត្រូវគូថេកទៅណាដែលយើងចង់បានអូចុះបើយើងមកចេះអសអផងណាខ្ញុំចេះអសទៅមកហាត់ខ្លាំងណាដូចសាច់គោយើងហាត់ទៅសាច់គោគូហ្នឹងដែរពីដែរកណ្ដាស់ចេញសាច់គោឆៃចេះមានមកបាទអញ្ចឹងឥឡូវឲ្យខ្ញុំមកតុកគេយក3ទៅយក1យកទៅមកចង់យកទាំងអស់គូទាំងអស់មួយអត់ទេជួយមកគេទាំងអស់អីខ្ញុំគេពេញមហាហើយយកទៅទាំងអស់គេបានឲ្យគូចាំមិនមាន2000ទេបងអានេះអានេះមិនគាត់អីពេលធម្មតានេះពេលព្រីមៀមអូអានេះទេសម្រាប់អ្នកធម្មតានេះទេសម្រាប់ចូលថាលំដាប់កូនសមាចឹងគួរទៅទៅយកធម្មតាឬក៏លំដាប់អ្នកមានមកព្រីមៀមហើយមកសមត្ថភាពមកគុំគុំនិយាយចឹងមកចេះខែចេះសអណាមិនដឹងព្រីមៀមបានតែមិនព្រីមៀមផងអូនេះមើលនេះហ្នឹងហ្នឹងអត់តែខ្ញុំសារមើលចង់ថាយើងបើប៊ូហ្វេអញ្ចឹងទៅសម្រាប់ពេលថ្ងៃទៀតមានគាត់ខ្លះគេគាត់ធ្វើការអញ្ចឹងទៅគាត់ញ៉ាំថ្ងៃគាត់ស្រួលចាហើយចម្លៃប៉ុណ្ណឹងខ្ញុំនិយាយមិនញ៉ាំមិនឆ្អែតណាមិនមកលោកអើយបើខ្ញុំមិនម៉ាក់បើយកម៉ាក់ខ្ញុំមកចំណេញមកហើយស្ដាច់មកអូស្ដាច់មកមកម៉ោងពេញយកមកម៉ោងពេញ
អត់មានមកសម្រាប់ឯងអត់មានមកសម្រាប់ចប់ចូលហ្នឹងអត់និយាយទេតែដល់ពេលតែឥឡូវកន្លែងហ្នឹងគិតលុយចឹងដល់ពេលបងមកថតឲ្យចឹងទៅអាហ្នឹងគិតលុយដែរអត់ទេបងឆៃហ្វ្រីបងគាត់សម្រាប់នឹងទៀតហ្វ្រីហេតុអីស្អីមិនដូចអត់យុទ្ធធម៌ចឹងចេញមកមិនដូចចេញមកមានតែខ្វែងហ្វែនហ្វែនហើយចុះពីនេះស្រត្រូវអីមកណាគេអូតាមប៉ុតអត់ទេតាមប៉ុតចាយឲ្យលុយគេមុនហ្នឹងមិនឃើញនិយាយលុយនៅក្នុងកាក់អត់ទេអត់ទេអត់ទេគាត់គាត់មានអីលេងចឹងគាត់ធ្វើសាយចឹងដើម្បីមានអីអូសាយចឹងអត់អីអត់អីអត់ទេឲ្យលុយខ្ញុំគិតលុយបានតែនឹង user ឲ្យលុយគឺចាញ់ទីកោគឺលើខាងណាអ្នកចាញ់អូចឹងអត់ទេបងឆៃមនុស្សគាត់ល្អចឹងគេថាចេះមនុស្សគាត់ប្រូតូកូលចឹងមកនេថាគេអូចឹងបានហ្នឹងហើយអត់លើអានឈ្មោះហាយត្រូវបើអានត្រូវបើហៅសាប៊ូប៊ូទឹងប៊ូទឹងប៊ូទឹងមកទៀតសាប៊ូប៊ូទឹងសាប៊ូប៊ូទឹងអូខេតោះអូខេចឹងបងចាំមកតុកណាតែគេណាខ្ញុំតែមួយចឹងគេតែមួយបានតែក្នុងមកតុកអេអាឆេះគិតលុយនេះតុកច្រើនមកគុំចាំគេអង្គុយមែនអត់មានឆ្លាតអោះរៀបចំស្អាតបាតចឹងល្អហេគីឡូវាខុសគ្នាចឹងតាមហូបជប៉ុនគេរៀបចំឲ្យម៉ែអែមចឹងអត់ចេះហាងខ្សែលុយមែនលុយចឹងឆៃលុយមែនលុយចឹងបាទអុយចំមកឃើញហូបជប៉ុនដួលហ្មងអ្ហ៎អូយឆ្ងាញ់ចំពីរតែខ្ញុំមានអារម្មណ៍ខ្ញុំមានអារម្មណ៍ថាខ្ញុំអង្គុយខុសខុសមែនមើលមើលអត់ទេគេតំណាងគេអង្គុយពីរអតិភិបអាចលុកទាំងនេះលុកទាំងនេះឥឡូវមើលសំលៀកបំពាក់ណាកាន់អានេះឈរកដាមានសាច់យើងសវិភ្ញៀវសងខាងនេះចេញមកតិចមកខ្ញុំសវិហ្នឹងអូយហើយសម័យសម័យខ្ញុំកូនសម័យអីសួរខាងនេះគេនិយាយបងឆៃសម័យសម័យចេញមកហើយសួរវិញអូមកមនុស្សអីចឹងមកអាស្វតកាយហាងហ៎ចាំមើលតាមពីខ្ញុំឆ្លងថាខកខ្ញុំបាទចេះជឿលើនេះយើងបានធ្វើដំណើរម្ដងក្នុងហើយនេះគឺជាមុខម្ហូបពិសេសបើនិយាយទៅប៊ូហ្វេគឺយើងអាចកម្មងញ៉ាំបានមួយឆ្អែតទាំងបន្លែទាំងសាច់គឺសុទ្ធតែស្រស់ស្រស់មិនដែលគាត់ថារសជាតិយើងអត់ដឹងទេយើងសាកព្រោះរសជាតិរបស់គ្នាបាទទឹកសុបមាន2ឆ្នាំតម្រូវឲ្យអ្នកញ៉ាំតែ2អ្នកទេ2ឆ្នាំមកអត់បាទមាន2ឆ្នាំទៅបាទហើយទឹកសុបនេះគឺមាន2ប្រភេទបាទគឺមានប្រភេទទឹកសុបរៀងខ្មៅនេះគឺខ្មៅហើយគាត់សម្អាតដាច់អត់ទេមិញគាត់ទៅនិយាយឯងគាត់ថាសម្រាប់ទឹកសុបខ្មៅគឺទឹកសុបដែលមានជាតិដែលយើងជ្រលក់សាច់ទៅធ្វើឲ្យកាន់មានរសជាតិព្រោះវាមានរសជាតិដិតជាងទឹកសុបអសចាសសម្រាប់មនុស្សខ្មៅធម្មតាទេគឺមានជាតិជាងមនុស្សសចាតែគាត់ថាមនុស្សខ្មៅគឺជាងមនុស្សខ្មៅតែកាយបតែចិត្តសចាអ្នកខ្លះសដែរតែអញ្ចឹងផឹងលាបទេតែអីផឹងមិញឬថាមកយន្តសាខាត់ស្វាយខាត់អីផឹងយកសទៅអីចាធម្មតាទេយើងមានអាជាតិគេបងឯងប្រូតេអ៊ីនប្រូតេអ៊ីនមេឡានីនច្រើនចឹងទៅធ្វើឲ្យស្បែកនេះខ្ញុំខ្មៅប៉ុន្តែអ្នកដែលមានជាតិមេឡានីនច្រើនហ្នឹងគឺធ្វើឲ្យស្បែកហ្នឹងភ្លឺរលោងជាងអ្នកសអត់មានអាចរួយទេចាប៉ុន្តែខ្ញុំមានស្បែកជួយមួយបាទអានេះដឹងថារសជាតិអីអត់បងរសជាតិបើនិយាយទៅទឹកស៊ុបដែលមានពណ៌ខ្មៅនេះបើអាចជាប្រភេទយើងស្គីគុំខាងខ្មៅហ្នឹងក៏មានសកតតិចវាប៉ះពាល់អារម្មណ៍ខាងនេះយើងគិតខ្មៅហ្នឹងឯងហ្នឹងឯងពណ៌ស្អាតពណ៌ស្អាតពណ៌ស្អាតស្អាតហ្នឹងក៏ខ្លួនស្អាតហ្នឹងក៏ខ្លាំងដែរចាអញ្ចឹងមិនវិញយើងនិយាយស្គមយើងស្គមបាទឥឡូវទឹកស៊ុបដែលយើងជួមស្គមស្គមហ្នឹងឯងទឹកស៊ុបដែលយើងស្គមនេះគឺគេហៅថាមានរសជាតិបែបជប៉ុនបាទហើយខាងនេះគឺបើមើលទៅទឹកសនេះគឺរសជាតិស៊ូគីយើងចឹងបាទអញ្ចឹងយើងអាចសាកបានជាមួយនឹងទឹកស៊ុបទាំងពីររសជាតិអញ្ចឹងមកសួរណាបងប្អូនយើងក៏ចង់ញ៉ាំរសជាតិណាក៏បានដែរបាទចាអូដឹងច្បាស់អាសាមកហើយបងបាទអាសាមកមកលើកទី1អូអូនលើកទី1ទៅដូចដឹងច្បាស់អញ្ចឹងនៅទីនេះគឺយើងមានទាំងគ្រឿងសមុទ្រមានទាំងសាគូអូសាលីនិយាយទៅគឺយើងបានឈុតព្រីមៀមបាទអូយបងប្រទេសគឺច្រាមអញ្ចឹងមកឆ្ងាញ់បាទអូយមានណាមអីល្អណាស់ឡៃហាគេបងណាពេលថ្ងៃថ្ងៃយើងហត់ថតអីយើងអាចមកញ៉ាំបាទតែប៉ុតថ្ងៃនេះយើងមករីម៉ូតស៊ុបនេះសារគាត់សម្មាសល់ហើយប្រយុកអូយើងមកស៊ុបទៅយើងហូបទៅឲ្យគាត់រៀងស្វាឥឡូវលើបោះណាខ្ញុំតែបងហើយបាទសុំជើញបាទគេមានរឿងមានចាប់មកគេទេអត់សុំទុកមានណាបងទី1យើងត្រូវបើកឆ្នាំងស៊ុបស៊ុបអង់គ្លេសទេណាគាត់សម្មាជាអង់គ្លេសច្រើនជួយមើលទីមែនមានស៊ុប BBQ ខាងណាយ៉ាងសាច់ចូលទឹកទៅលក់ឡើងយ៉ាងផងយ៉ាងថត on off អូយដាក់បន្លែមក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 ចុយបាទចេញនេះដាក់ខាងនេះបាទអូយនេះ yeah you can touch on off yes អត់ចេញmaybe not មិនតន់តភ្លើង you can move run yeah you can yeah you can put run yeah and then oh yeah lulu the sort of plug yes yeah and then you can up and down up 1600 and then you can down ចូលទឹកសុបហើយ you can 800
Yeah. What you want? What you want can tell me. 20,000. 20,000 ហ្មង ແມ່ນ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 
អាហារតម្រន់សេខុសគ្នាអូបាទវាជា hot dog ណាមានច្រើនចេះឆ្លាក់មួយមានញ៉ាំហ៎និយាយដល់ hot dog ប៉ុណ្ណឹងចាំទៅពេចុះទូមើលមើលទូញ៉ាំរសជាតិម៉ែឆ្ងាញ់ម៉េះម៉េចវិញឡើងជាតិចាំមើលដៃប្លាក់វិញគូធម្មតាប្លាក់គូធម្មតាគូធម្មតាមានប្លាក់ចាអូនសំមុខអរគុណចាអូនឹងពេលយើងនេះយើងចាសម្រាប់អ្នកដែលអត់ដែរដូចបងទាំងពីរអ្នកដែរចូលមកខាងថ្លៃថ្លៃចឹងក៏ដែរស្គាល់ទេចាខ្ញុំមកសាបានកម្មវិធីគេហៅប៉ាវហៅអីញ៉ាំចឹងណាចឹងទៅយើងដើរជាមួយចាដើរជាមួយស្គាល់បងដែរឃើញបាយកប់ដែរចាអានឹងយូរញ៉ាំម្ដងចាព្រោះចង់ស្គាល់រសជាតិបាទយើងចង់ញ៉ាំទឹកស៊ុបមួយណាក៏បានបាទចូលចិត្តទឹកស៊ុបពណ៌ដូចកុសមានឹងស្បែកកុសមានឹងចូលចិត្តមកចាអត់ចុះហ្នឹងពេលយើងលាបចឹងហើយយើងធ្វើមិនទេលាបហើយយកបោះចោលអូចឹងហ៎ចេះសួរចឹងចាលាបហើយយកជ្រលក់មួយទឹកស៊ុបពណ៌ខ្មៅយើងគឺមានជាតិបន្ថែមរសជាតិតែម្ដងចាបាទនេះគឺប្រហិតអានេះជាហាសម្រន់ទេហើយអាហ្នឹងមីចាហ្នឹងមីដាក់មីហ៎មីដាក់មួយស៊ុបបងអូមីឆាខោហ្នឹងគេដាក់ស៊ុបទេចាបងដាក់ខ្ញុំស៊ុបយកពាក់បាទមកកញ្ញាដូចអាហារសម្រន់នេះដូចផ្លូវមាន់ឯនេះអត់ទេចាគេគ្រាន់មើលរូបភាពគេដឹងហើយបងណាចាអានឹងអីមីខ្មៅមីខ្មៅមីខ្មៅហ្នឹងឯងមីខ្មៅនេះមីខ្មៅអានឹងមីខ្មៅចាមីនឹងពណ៌ខ្មៅចាចាចាចុះមីនេះមីនេះមីនឹងខ្មៅមីនេះមីនេះមីនេះចាចកបាយខាងហ្នឹងអូចោលយកមីនោះអូចាចាចុះមីនេះមីនេះមីមីខៀវមីនឹងមីខ្មៅមីនេះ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 មីចុះមានអាណាមីអាថោកយើងអាថោកតម្លៃថោកខ្ញុំនិយាយអត់ចង់បានអាមីតម្លៃអាថោកអាថោកថោកអរេមានតែខ្មៅខ្ញុំចង់បានអាថោកអត់មានទេអត់មានទេមានតែកន្លែងកន្លែងខ្លួនរបស់ខ្ញុំគេពីរយើងមួយអូខេគេពីរយើងមួយចុះចង់បានអាត្រីអាងាប់អាងាប់ញ៉ាំអាយើងងាប់ស្រាប់អត់មានទេមានអាមីអត់មានទេបងបាទស្របទៅតិចតិចយកមកនឹងអាយើងបាទយកងាប់ងាប់អូខេអង្គរលើទឹកសុពុះហើយយើងចាប់ផ្ដើមភ្លក់រសជាតិរបស់នេះបាទបើតាមលើព័ត៌មានមកនៅទីនេះគឺមានទឹកជ្រលក់ចាស់ប្រភេទទៀតដែលយើងអាចភ្លក់ទឹកជ្រលក់បានច្រើនមុខយើងចូលចិត្តរសជាតិបែបណាក៏បានបាទហាមខ្ញុំប្រាប់ទៅលុកចូលហើយជិះលើចេញនេះវែកមានអូអរគុណនេះមកណាអូទឹកប្រភេទទឹកជ្រលក់បាទមានច្រើនមុខបាទអូសេវាកម្មរហ័សណាគាត់និយាយមកដល់ទីមមកឈរចាំ4ម៉ោងអូចាំខ្ញុំចាំមកតែប្រាប់ដល់មកបាទចឹងនៅទីនេះគឺមានប្រភេទទឹកជ្រលក់ចាស់ប្រភេទដែលបងប្អូនយើងចូលចិត្តទឹកជ្រលក់បែបសុខទេក៏បានទឹកជ្រលក់បែបហានេះឆៅហ៊ូក៏បានបាទមានទឹកស៊ីអ៊ូវជប៉ុនបាទហើយមានប្រភេទទឹកជ្រលក់ដែលមានល្ងបាទគេធៀបជប៉ុនអូញ៉ៃល្ងសាកូអូស្ត្រាលីគឺយើងជ្រលក់ក្នុងទឹកសុខបាទនៅថ្មីថ្មីស្រស់ស្អាតល្អបាទអូហ្នឹងហ្នឹងសាកូអូស្ត្រាលីគេហ្នឹងបាទហ្នឹងឯកូអូស្ត្រាលីអូយកន្លែងជិះជិះសាកូខ្ញុំចាប់កន្លែងខុសហ្មងហើយមើលពីហើយអូយឆ្ងាញ់ម៉ាអូយអរគុណម៉ាថតធ្វើមកឆ្ងាញ់ជាងមិនចេះហាថតស្ពតដែរគុំហៅបើភ្លើទៅគុំអា
តែដូចជាលក្ខខណ្ឌនៅក្នុងហាងហ្នឹងបើប្រុសអីតែបើស្រីញ៉ាំគេឲ្យដល់ឲ្យក្រៅចេញអត់ទេម៉ាច់ទេម៉ាច់ទេពីទូទៅបងប្អូនយើងពេលដែលទៅញ៉ាំអាហារ Buffetតែបារម្ភជាងគេគឺប្រភេទសាច់និងបន្លែដែលអត់សូវស្រស់ដោយសារតែគិតថាប៊ូហ្វេប៉ុន្តែនៅទីនេះទាំងសាច់ទាំងបន្លែគឺស្រស់ fresh បាទវេទនាណាស់បងលេងស្អាតម៉ូតខ្ញុំអញ្ចឹងមែនវាបាក់ហូបអីនេះតាមប៉ុតមែនឯកន្លែងនេះខ្ញុំដាក់ថង់នៅក្នុងនឹងតែស្រួលញោមរហូតនោះមែនហ្នឹងហ៎អឺឃើញថង់មែនបាទនេះខ្ញុំចង់ជឿតែប៉ុនគេមានថ្នក់នៅក្នុងអូមានថ្នក់ដៃនេះហ៎បាទក្នុងថ្នក់ហ្នឹងគេដាក់អីខ្លះហ៎អត់ដឹងគេដាក់កំដាក់បបលុយគេដាក់ផ្លិតដាក់បងទៅប៉ុនគេដៃសងជើងចាបាទដាក់ទូរស័ព្ទដាក់អីពួកអាវគីម៉ូណូជប៉ុនហ្នឹងគឺអត់មានកប៉ៅទេអញ្ចឹងដៃដែលថ្នក់មកហ្នឹងគឺគេដេតែម៉េចយើងដាក់បែបហ្នឹងបានតែតម្លាក់ដៃចោះអត់ធ្លាក់អត់អីទេអត់អីទេពួកឫសាដៃវិញហ្នឹងគឺគេដេប្លុកធំនេះដើម្បីឲ្យឆ្លាក់ខ្ញុំយកអាវមួយខ្ញុំមានតែខ្ញុំតែមានមានមានកាប់ជប៉ុនមកជប៉ុនទៅជប៉ុនហ្នឹងប៉ុនរឿងអាវមួយហ្នឹងគេឌីលពេញ Face ទីជប៉ុនមកហ្នឹងខ្ចីពាក់អរឯងអីវប្បធម៌គេហ្នឹងជួលគេពាក់ដែរដូចទៅលួចរបស់គេមកបដអេដូចលឹះដូចលឹះបងបើលួចតែមករួចអត់ទេចង់ថាតែខ្ញុំធ្លាប់នៅជប៉ុនអញ្ចឹងមកហូបតែខ្ញុំញ៉ាំបែបអញ្ចឹងអញ្ចឹងហ្នឹងគឺខ្ញុំដឹងរសជាតិអញ្ចឹងនៅនេះគឺរសជាតិដូចនៅជប៉ុនទេការនៅជប៉ុនគេហូបតែបាយវត្តខ្ញុំខ្ញុំតាមរ៉ាជុកមុខតិចតែហើយយកមុខហ្នឹងបាទចាណាបងណាអត់ណាអត់ណាបាទអត់ទេទឹកស៊ុបពណ៌ខ្មៅនេះគឺរសជាតិឆ្ងាញ់មែនតើបើយើងទៅលក់សាច់ទៅគឺមានជាតិតែម្ដងស្ងើថាមិនចាំបាច់យើងទៅលក់មួយទឹកទៅលក់ក៏ឆ្ងាញ់ដែរបាទតែនេះពេលដែលប៊ូហ្វេហ្នឹងពេលដែលថាសនេះចាប់ទៅយើងប៊ូហ្វេថាសហ្នឹងដែរឬក៏មិនបាទអត់ទេចាអត់ទេថាសនេះបើយកដាក់កណូនៅផ្ទះតាំងផ្ទះស្អាតហ្នឹងជឿបាទដាក់ហូកក៏ស្មានដាក់បុកក៏ស្មានចូលមកតាំងផ្ទះដប់លោពីដល់សុំផតអូយមិនទេណាអត់ទេអូមកតែបងទៅដាក់ហូកស្មានហើយស្អាតហើយយើងរៀងដាក់កប់តែផ្កាយើងជុំវិញណាវាមើលទៅគ្មានសកម្មភាពយល់អត់ផ្កាគ្រីស្មាសផ្កាគ្រីស្មាសគេដាក់ផ្កាមាសគ្រីស្មាសអូញ៉ាំស្មាតផ្កាស្រស់មែនទេអូយគិតខ្ញុំមកផ្កាខ្វក់មិនកូនស្មាតកូនស្មាតខ្ញុំមនុស្សចឹងមិនថាមានតែកំណត់អបលៈហ្មងត្រីដល់ស្រស់ស្រស់មិនស្រស់អូស្រស់ខ្ញុំសុំញ៉ាំបន្លែតិចព្រោះអីបាទស្អាតញ៉ាំមិនដឹងគឺស្វាយសដូចខ្ញុំចឹងគាត់ចូលចិត្តលាបលេអត់ចូលចិត្តអីខ្ញុំញ៉ាំតែបន្លែគឺមកស្មៃខ្ញុំខ្លាខ្លាមែនតើខ្មៅខ្លាពុកម៉ាក់អ្ហាអូយមកថ្នាក់ហ្មងនេះទេខ្ញុំកោកំហើយឃើញខ្លាញ់ឲ្យចូលទៅទៅទៅលាបខ្លាចាសុំសុំសុំញ៉ាំបន្លែអស់ណាតែមានរំខានសម្រាប់ម្ហូបនេះគឺយើងញ៉ាំអត់មានជាតិខ្លាញ់ចឹងយើងអាចធាត់បានទេបាទចាធាត់ទេតែប៉ុតប្រភេទដូចជាប្រភេទស៊ុបអស់នេះគឺអត់ធាត់ទេដោយសារតែទឹកស៊ុបដែលចម្រាញ់មកគឺមិនមែនចម្រាញ់ពីខ្លាញ់ឬក៏ឆ្អឹងស្ទុបទេចាចាចឹងអត់ធ្វើឲ្យយើងធាត់ដូចយើងញ៉ាំស៊ុបគោស៊ុបអីទៅវាអាចមានជាតិពីជាតិខ្លាញ់ពីអំច្រើនបាទចឹងអាចថាវាជាប្រភេទ healthy food ដែលយើងញ៉ាំបានយើងញ៉ាំបន្លែបានច្រើនទៅហើយគាត់ពូតតែអ្នកសំបកដោអីគង្ការគាត់អត់មានញ៉ាំអីណាតមប្រាប់មួយថ្ងៃគាត់បានឲ្យចូលពូតតែខ្លាចឈប់និយាយទៅសម្រាប់ញ៉ាំសុខនឹងនេះបានចាចាស្រីទៅបើសិនជាអត់ទៅស្រួលខ្លួនអីចឹងមកញ៉ាំនឹងនិយាយទៅជាតិហើយស៊ឹងយើងស្រួលខ្លួនទៀតនឹងឲ្យចុងការពេលខ្លះយប់ឡើងយើងជប់ជុំយើងជ្រុលអីចឹងណាយើងរៀងចាជិះហោងអីចឹងណាទេចូលពីជប៉ុនមកដែរមែនឆ្ងាញ់ទេខ្មែរហ្នឹងទេខ្មែរជប៉ុនខ្លៃសឹងអីបាទគឺរសជាតិល្មមបាច់ចាំបាច់ថែមគ្រឿងគួយតិចច្រើនទៅញ៉ាំទឹកទៅលូតតថែមគួយឆ្មាថែមស្ករអញ្ចឹងណាបាទមានបាច់ចាំលេខគ្រឿងគឺបងនេះបើយើងចង់ធ្វើគូកម៉ៅទេលំនងហ្មងបាទស្រួលពោះបាយកាទីតាំងគឺទៅលីងបាទទៅឲ្យមានកលុកកលះបាទបងថ្លៃប៉ុណ្ណាគួយស្មៃការបាច់ទៅណាឲ្យភ្ញៀវហូបប៊ូហ្វេហ្មងទៅភ្ញៀវខ្ញុំស្វាស់នេះច្រើនស្អីបងជាជាតិនឹងអត់យកទេមិនក៏ប៉ុនຕົកទេដែរលើជាតិនឹងអត់យកព្រោះសារហ្នឹងយកតែគាត់ត្រង់លើអអញ្ចឹងហើយតែយើងធ្វើគូមកខ្ញុំឃើញចំណាញ់បាត់បន្លៃឡើងធូរថ្លៃហើយម៉ែប៊ូហ្វេញ៉ាំមកឆ្អែតខ្ញុំម្នាក់មានកញ្ចង់30រៀលឥឡូវចេះឃើញមុខចំណាញ់មកដល់កោសម្លាញ់ធ្វើខួបសុំដូរមនុយដាក់ហាងម្នាក់100ដុល្លារខ្ញុំមកដល់រសាកោសម្លាញ់កលីបហ្មងមែនថាហ៊ានជួលហាងថ្លៃមែនតាបាទតែប៉ះខ្ញុំទៅខ្ញុំវិញអត់ចង់ទេដឹងណាជិល
មិនចឹងអូមិនចាប់គេមានលុយហ្នឹងគេធ្វើខួបគេទៅឆងអីទៀតចាប់អញ្ចឹងដូចប្រមាថអ្នកធ្វើខួបពេកអូអញ្ចឹងមកពីមានអ្នកធ្វើខួបមានអ្នកទៅអញ្ចឹងបានជាមួយមួយគេខាតអញ្ចឹងហៅខ្ញៀវហៅដើម្បីយកលុយអញ្ចឹងមិនរកអានទេអូអត់អូពេញចិត្តរសជាតិអីជាងគេចាស្របញ៉ាំពងឆ្ងាញ់ចូលចិត្តអីជាងគេខ្ញុំចូលចិត្តសុបទឹកជ្រលក់សាច់បន្លែឬមកអីខ្ញុំទឹកសុបមួយទឹកជ្រលក់ទឹកសុបមួយទឹកជ្រលក់ឌីខ្ញុំទឹកជ្រលក់នេះបងទឹកជ្រលក់ឆ្ងាញ់ទឹកអាសាច់ហ្នឹងអត់ឆ្ងាញ់សាច់ក៏ឆ្ងាញ់ដែរតែពេលយើងជ្រលក់ជាមួយនឹងទឹកជ្រលក់ទៅបាទបន្ថែមរសជាតិបាទបងបងមកយើងភ្លេចច្រើនដូចជំនឿជូនពីមុនមកអញ្ចឹងថាពេលដែលយើងទៅញ៉ាំសុបវិញយើងផ្ដោតសំខាន់ជាងគេគឺប្រភេទសាច់ស្រស់ល្អពូពេកកាលខ្លះប៊ូហ្វេអញ្ចឹងច្រើនសាច់អត់ល្អហ្នឹងបាទសាច់ទាំងអត់អញ្ចឹងណាបាទហើយបន្លែក៏អញ្ចឹងដែរប៉ុន្តែនៅទីនេះបងប្អូនបានឃើញហើយយើងបង្ហាញជូនបងប្អូនតាំងពីមុនពេលដែលយើងញ៉ាំទាំងបន្លែក៏ស្រស់ស្អិតមានសាច់គោសុខសាន្តតែជាប្រភេទសាច់ល្អល្អសាច់ឈ្ងុយបាទប្រិមិត្តទូទាំងជនវគ្គក្រោយយើងនឹងបន្តបង្ហាញជូននៅការប្រមូលហូបជាបន្តពីនេះកម្មវិធីសូមសម្រាប់ព្រះសិនបាទអត់កាត់ប្រែកទេមានមែនអត់កាត់ប្រែកទេអត់សោះហាអត់កាត់ណាមិញហ្នឹងអរគុណពេលនេះកម្មវិធីអញ្ញាសម្រាប់លោកប្រេសិន